បត់យូហ្គាសារមន្ត្រីជាតិនៅថ្ងៃនេះហាក់មានភាពអ៊ូអរគួរសមដោយយើងឃើញទាំងភ្ញៀវទេសចរជាតិនិងអន្តរជាតិបានចូលទៅទស្សនាវត្ថុបុរាណរាប់រយដែលបានដាក់តាំងនៅខាងក្នុងទិដ្ឋភាពខាងក្រៅអគារសារមន្ត្រីជាតិកំពុងជជុលរឿងស្អីស្កាស់បន្តិចតែទិដ្ឋភាពខាងក្នុងនៅមានភាពស្រស់បំព្រងនិងត្រជាក់ភ្នែកដដែលរយៈពេល6ខែឯណោះដែលសារមន្ត្រីជាតិដាក់តាំងបង្ហាញវត្ថុសិល្បៈបុរាណចម្លាក់ខ្មែរដែលប្រគល់ត្រឡប់មកកម្ពុជាវិញដូច្នេះភ្ញៀវទេសចរអាចចូលទៅទស្សនារបស់បុរាណទាំងនេះដោយចំណាយត្រឹមតែ500រៀលប៉ុណ្ណោះសម្រាប់ជនជាតិខ្មែរនិងតម្លៃពី5ដុល្លារទៅ10ដុល្លារសម្រាប់ជនបរទេសអ្នកដែលបានចូលទៅទស្សនារូបចម្លាក់នានាហាក់រំភើបនឹងរូបចម្លាក់ទាំងនោះជាក់ស្ដែងលោកយាយលេងសុខីរស់នៅស្រុកដំបែខេត្តត្បូងឃ្មុំទៅតែបានចូលសារមន្ទីរជាតិលើកទី1បានឃើញរូបចម្លាក់ដែលប្រកុលត្រឡប់មកឲ្យកម្ពុជាវិញធ្វើឲ្យលោកយាយរីករាយយ៉ាងខ្លាំងមានអារម្មណ៍រំភើបហើយដូចជាឃើញរបស់ជាតិពីមុនមកនៅគង់វងរហូតនេះហើយសប្បាយចិត្តតែឃើញទៅលើកទី1ឃើញរបស់បុរាណរបស់សំខាន់ខ្លាំងនៅប្រទេសកម្ពុជាយើងព្រោះអីបុរាណពីដើមមកលើចម្លាក់ក្បាច់រចនាល្អខ្ញុំមិនដាច់ឃើញផងឃើញតែក្នុងរូបភាពគំនូរស្អីស្អីហ្នឹងខ្ញុំថាអូគេដល់មកឃើញខ្ញុំថាគេគូហើយនឹងរូបចម្លាក់នៅនឹងជាប់នឹងព្រះអង្គអីខោអាវអីក្បាច់បូរចនាស្អាតមិនថាចាស់ឬក្មេងដែលមកទស្សនាសារមន្ទីរជាតិនៅថ្ងៃនេះហាក់មានមុខមាត់ស្រស់ស្រាយណាស់ចំណែកយុវតីម្នាក់នេះក៏ដូចគ្នាដែរយុវតីមានរាងមុខមូលសម្បល់សសឿនលីសាម្នាក់នេះវិញប្រាប់ថាខ្លួនបានស្គាល់នៅវត្ថុបុរាណជាច្រើនសម័យកាលដែលដាក់តាំងនៅក្នុងពិព័រណ៍មួយនេះមានអារម្មណ៍ថាសប្បាយហើយបានស្គាល់ពីរបស់បុរាណវត្ថុបុរាណដែលបន្សល់ពីជំនាន់មុនធ្វើឲ្យខ្ញុំនឹងមានអារម្មណ៍ថាចង់មកម្ដងទៀតព្រោះអីនៅទីនេះសតើវត្ថុរបស់បុរាណដែលបន្សល់មកនិយាយទៅដែលយើងអត់ធ្លាប់បានស្គាល់នៅក្នុងនេះគឺមានច្រើនតាមសម័យកាលយុវតីសម្ដីថ្នមថ្នមរូបនេះក៏មិនភ្លេចអំពាវនាវដល់យុវជនដែលមិនទាន់បានស្គាល់និងបានយល់ដឹងពីរូបចម្លាក់អាចទៅទស្សនាពីក្បូរក្បាច់ដ៏សម្បូរបែបនៃចម្លាក់ទាំងនោះផងដែរខ្ញុំចង់ឲ្យកូនខ្មែរនិងយុវជនដែលគាត់មិនទាន់បានមកទស្សនានៅស្រាមទីចង់គាត់បានមកទស្សនាគ្រប់គ្នាឲ្យគាត់ដឹងពីប្រវត្តិសាស្ត្រនិងរបស់ពីដើមនៃរបស់ខ្មែរយើងពីមុនឲ្យគាត់បានស្គាល់គ្រប់គ្នាមិនខុសពីយុវតីខាងលើកុមារាហងមេងឈុនសប្តាហ៍កំពុងសិក្សានៅថ្នាក់ទី5ក្នុងសាលាបឋមសិក្សាមួយកន្លែងដែលនៅថ្ងៃនេះក៏បានមកទស្សនាសារមន្ទីរជាតិជាមួយក្រុមគ្រួសារដែរកុមារាមេងឈុនហាក់ចាប់អារម្មណ៍លើចម្លាក់ណាស់ដោយថែមទាំងបានដឹងថាសារមន្ទីរបានដាក់តាំងរូបចម្លាក់ខ្មែរដែលប្រកុលត្រឡប់មកឲ្យកម្ពុជាវិញទៀតផងកុមារារៀងតូចពាក់អាវពណ៌ទឹកសមុទ្ររូបនេះចាប់ចិត្តថារូបចម្លាក់គឺស្អាតប្លែកពីរូបនាពេលបច្ចុប្បន្ននៅកុមារទេហើយបានចាប់អារម្មណ៍ព្រោះវាជាវត្ថុបុរាណរបស់ខ្មែរហើយស្អាតប្លែកវាប្លែកបាច់ខ្លះដែរខ្លះដែរព្រោះរូបនេះមានវាខុសពីចម្លាក់ដែលយើងធ្វើឥឡូវត្រឹមតែជាកុមារនៅសិក្សាថ្នាក់ទី5តែហងមេងឈុនថានឹងចូលរួមលើកស្ទួយសម្បត្តិវប្បធម៌ខ្មែរតាមរយៈរូបភាពដែលខ្លួនបានចូលទៅទស្សនាសារមន្ទីរនៅថ្ងៃនេះជាមួយក្រុមគ្រួសារដោយធ្វើការផ្សព្វផ្សាយនៅលើបណ្ដាញសង្គមអានេះព្រះស្គន្ធដាក់ពេលគាត់ធំទៅ
ហើយអានេះជាគេហៅខ្មែរយើងហៅថាយានជំនិះរបស់គាត់ជាសត្វកងោកហើយនោះគាត់កាលពីនៅពីតូចនោះស្គនដាក់នេះកាលនេះគាត់នៅពីតូចហើយនេះជាឪពុករបស់គាត់ព្រះសិវៈមគ្គទេសទេសចរបានបញ្យលអំពីអត្ថន័យនៃរូបចម្លាក់បុរាណនីមួយនីមួយទៅកាន់ភ្ញៀវទេសចរដែលបានចូលទស្សនាសឹងតែមិនដាច់មនុស្សដែលមកទស្សនាការតាំងពិពណ៌រូបចម្លាក់នោះទេនិស្សិតមួយក្រុមនេះវិញបញ្ជាក់ថាពួកគេបានដឹងពីការតាំងពិពណ៌ហើយការមកទស្សនាលើកនេះដោយសារមានប្រធានបទដែលត្រូវបំពេញកិច្ចការសាលាដែរតែចំពោះរូបចម្លាក់ខ្មែរដែលប្រគល់ទៅឡោះមកឲ្យព្រះរាជាណាចក្រកម្ពុជាវិញនិស្សិតម្នាក់ឈ្មោះថាស្រីរ័នលើកឡើងថាមានប្រយោជន៍យ៉ាងខ្លាំងដល់មនុស្សជំនាន់ក្រោយតាមគំនិតខ្ញុំរូបទាំងអស់នោះគឺពិតជាមានសារៈសំខាន់ណាស់ដើម្បីឲ្យកូនចៅជំនាន់ក្រោយបានដឹងថារូបចម្លាក់អស់នោះគឺវាបានមកពីតាមសម័យកាលនីមួយៗរបស់ដូនតាយើងបន្សល់មកដើម្បីយើងដឹងថាសម័យមុនគេរូបអើយព្រោះនៅយ៉ាងម៉េចរបៀបរបបគេយ៉ាងម៉េចហើយខុសគ្នានឹងសម័យបច្ចុប្បន្នយើងយ៉ាងម៉េចកញ្ញាស្រីរតបន្តថាបើមានឱកាសគួរតែមកទស្សនាសារមន្ទីរជាតិឲ្យបានម្ដងដើម្បីបានដឹងពីភាពអស្ចារ្យនៃរូបចម្លាក់បុរាណរបស់ខ្មែរសម្រាប់ខ្ញុំចង់អំពាវនាវឲ្យប្រជាជនខ្មែរទាំងអស់គ្នានៅក្នុងមិនថាប្រជាជនណាដែលនៅឆ្ងាយឬក៏នៅជិតទេបើសិនជាយើងមានឱកាសយើងគួរតែមកទស្សនាសារមន្ទីរជាតិឲ្យបានម្ដងក្នុងមួយជីវិតរបស់យើងដោយសារតែប្រជាជនខ្មែរយើងដល់ពេលយើងមកទស្សនានៅនឹងគឺគេខ្លាចសបុតគឺអស់ច្រើនទេអស់តែ500ទេពេលដែលយើងមកដល់នឹងគឺយើងទទួលបានចំណេះដឹងជាច្រើនហើយនៅក្នុងរូបចម្លាក់នីមួយៗនោះគឺមានការសរសេរពយលយ៉ាងក្បោះក្បាយថាប្រភពមកពីណាពីណីហើយថារូបចម្លាក់នឹងគឺឈ្មោះអ្វីអីអញ្ចឹងទៅបងហើយដែលកាលណាដែលយើងយល់ដឹងច្រើនពីវប្បធម៌ខ្មែរថាប្រទេសយើងនឹងគឺអស្ចារ្យខ្លាំងតាំងពីដើមមកគឺថាយើងមិនដែលដឹងសោះអញ្ចឹងឲ្យជំនុំពរឲ្យបងប្អូនទាំងអស់គ្នាមកចូលរួមទស្សនាសារមន្ទីរជាតិយើងអស់គ្នាដោយមិនភ្លេចអំពីវិនិយោគដល់រដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធនិស្សិតស្រីរូបនេះបានស្នើគិតគូរលើវត្ថុបរិញ្ញខ្មែរផ្សេងទៀតដើម្បីឲ្យវត្ថុទាំងនោះត្រឡប់មកជួបជុំគ្នានៅក្នុងដែនដីកំណើតអើយឃើញថារូបចម្លាក់យើងជាច្រើនដែលនៅក្រៅប្រទេសដែលយើងអត់ទាន់មកយកមកដល់ប្រទេសកម្ពុជាយើងអញ្ចឹងខ្ញុំសូមអំពាវនាវដល់រាជរដ្ឋាភិបាលដែលតាក់ទងទៅនឹងដូចជាក្រសួងវប្បធម៌ទាំងឡាយដែលតាក់ទងនឹងការងារទាំងអស់នឹងខ្ញុំសូមឲ្យធ្វើយ៉ាងណាក៏ដោយទៀមទាយករូបចម្លាក់របស់យើងត្រឡប់មកស្រុកខ្មែរយើងវិញដោយសារតែវាគឺជាសម្បត្តិតែមួយគត់របស់ខ្មែរយើងដែលបន្សល់តាំងពីដូនតាមកដល់ឥឡូវហ្នឹងគួរជម្រាបថាគិតចាប់ពីឆ្នាំ1996រហូតដល់ឆ្នាំ2023កម្ពុជាទទួលបានវត្ថុសិល្បៈខ្មែរចំនួន759វត្ថុបើតាមឯកសារបញ្ជាក់នៅក្នុងសារមន្ទីរជាតិវត្ថុសិល្បៈទាំងនោះបានប្រគល់មកឲ្យកម្ពុជាវិញពីប្រទេសចំនួន15រួមមានអូស្ត្រាលីបារាំងឥណ្ឌូនេស៊ីជប៉ុនហូឡង់ថៃស្វីសកាណាដាដាណឺម៉ាកអាល្លឺម៉ង់ហុងគ្រីណ័រវេសចិនចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិក